នរគ្នាថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញអំពី laptop ដែលមាននៅក្នុងហាងរបស់យើងខ្ញុំនេះគឺជា Lenovo V330 15 IKB ដែលជា laptop ចំនួនទី8ដែលមាន RAM 8GB SSD 128GB និង HDD មតី SSD របស់វានេះគឺជាប្រភេទ SSD M2 ហើយវាមានវាជា A ដាច់ AMD 2G បាទចំនួនទី8គឺចង់ប្រហែលថ្មីហ៎បងប្អូនស្អាតមែនតើនៅស្អាតហើយបងប្អូនអាចមកមើលនៅក្នុងហាងរបស់យើងបានអានេះចម្លាយវា$400 Lenovo V330 15 IKB i5 ចំនួនទី8 RAM 8GB SSD 128GB HDD មតីហើយ VGA ដាច់ AMD 2G 15 inch ស័ក្តិសមសម្រាប់អ្នកដែលយកទៅ design យកទៅអីលេង game លេងអីក៏លេងបានដែរនេះហើយគឺចំនួនទី8ហើយវាមានកុំព្យូទ័រជាច្រើនទៀតដែលត្រូវបង្ហាញនេះគឺជាចំនួនទី8ដែរពណ៌ក្រហមស្អាតមែនតើបងប្អូនម៉ាករបស់វាគឺ Asus X442UF Core i5 ចំនួនទី8 RAM 8GB HDD មតី VGA វាឲ្យ Nvidia 2G VGA ដាច់ដែរខ្ញុំហូមវា14 inch ចំនួនទី8 i5 ចំនួនទី8 RAM 8GB HDD មតីតម្លៃវា$380បងប្អូនដែលចាប់អារម្មណ៍អាចមកមើលនៅក្នុងហាងរបស់យើងយើងនៅមានរយលផុតច្រើនទៀតដែរនេះCPU Core i5 ចំនួនទី8ដែរមក Asus X442UAR i5 ចំនួនទី8 RAM 8GB HDD 120GB អានេះអើយគឺយើងអាចធ្វើការថែម HDD មកគ្រាប់ទៀតបានព្រោះវាមាន CD ROM អញ្ចឹងយើងអាចធ្វើការថែម HDD មកគ្រាប់ទៀតបានហើយមិនបាច់ភ័យទេបងប្អូនដែលចង់បានផ្ទុកទិន្នន័យច្រើនហ្នឹងគឺយើងអាចថែមវាស្អាតដូចថ្មីអញ្ចឹងបងប្អូនចំនួនទី8 14 inch តម្លៃវាត្រឹមតែ$380ទេបងតម្លៃធូរមែនតើនេះយើងមកមើល Acer Acer នេះក៏ស្អាតដែរនៅថ្មីជើងតែម្ដងមកទឹកគឺថ្មីថ្មីស្អាតស្អាតនៅហាងរបស់យើងខ្ញុំមក Acer លេខកោតវាគឺ E5475Core i5 ចំនួនទី7 RAM 8GB HDD មតីតម្លៃវាត្រឹមតែ320ឯងហើយសម្រាប់ laptop នេះដែរគឺវាមានកន្លែងដាក់ M2 ចំនួន1ហើយនឹងមាន CD ROM នេះអញ្ចឹងបងប្អូនអាចថែម SSD មកគ្រាប់អាចថែម HDD មកគ្រាប់បានទៀតអញ្ចឹងយើងមិនបាច់ភ័យព្រួយរឿងទំហំផ្ទុករបស់វាទេអញ្ចឹងតម្លៃវាសម្រាប់ RAM 8GB i5 ចំនួនទី7 RAM 8GB តែ DIMM តែនេះសម្រាប់ Acer នេះគឺតម្លៃវាត្រឹមតែ$320ទេតម្លៃធូរមែនតើបងប្អូនហើយយើងអាចថែម SSD ថែម HDD អីបានថែមទៀតហើយស្អាត grade A ដែរម្ដងបងប្អូនហើយខ្ញុំសូមធ្វើការណែនាំមួយទៀតគឺ Lenovo V110.15 IKB គឺប្រភេទ15អេង Core i5 ចំនួនទី7 RAM 8GB SSD 240GB VGA AMD 2G ថ្លៃវា$340បងប្អូននៅស្អាតមែនតើស្អាត VGA ដាច់ទៀតយើងអាចលេង game លេងអីបានហើយចំហុំវាគឺ15អេងនៅស្អាតមែនតើបងប្អូនដែលចង់មកមើលអាចមកមើលបានគឺយើងមានច្រើនទៀតនៅកន្លែងយើងហើយខ្ញុំសូមធ្វើការបង្ហាញប៉ុណ្ណេះសិនទីទៀតខ្ញុំនឹងមានការបង្ហាញបន្ថែមទៀត
ព្រោះយើងមាន laptop ជាច្រើនដែលត្រូវនឹងបង្ហាញបងប្អូន